បាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនដែលចង់រៀនភាសាអង់គ្លេសប៉ាកែហើយរៀនយូរហើយអត់ចេះហើយខ្លួនឯងក្រធ្វើការសំណង់ធ្វើស្អីនៅក្រៅប្រទេសឬក៏នៅអីសួរទៅរៀនចេះអត់ខ្ញុំនឹងលើកពីប្រវត្តិដ៏ជូរចត់មហាវេទនារបស់ខ្ញុំជាគំរូមួយមិនមែនអួតទេគ្រាន់តែគេហៅថាលើកទឹកចិត្តដល់បងប្អូនដែលនៅឆ្ងាយហើយគិតថាខ្លួនឯងរៀនមិនចេះរៀនមិនប៉ាកែរៀនមិនបានប៉ាកែរៀនមិនចេះហើយព្យាយាមមើលវីដេអូនេះឲ្យចប់នឹងបានជាកម្លាំងចិត្តហើយខ្ញុំសូមបញ្ជាក់ថាអង់គ្លេសដែលខ្ញុំរៀនពីចំណុច0មកបងប្អូនគឺខ្ញុំអត់បានទៅរៀននៅសាលាល្បីឯណាណីទេណាបងប្អូនដោយសារយើងក្រយើងអត់មានជីវភាពអីសមរម្យផងមកថាបងប្អូនកូនអ្នកធូធាកើតមកម៉ែឪយកទៅដាក់សាលាល្បីហើយកើតមកចេះអាហ្នឹងវាជារឿងធម្មតាសាមញ្ញទេបងប្អូនតែសម្រាប់យើងក្រីក្រហើយយើងអាចតស៊ូរៀនបានប៉ាកែអាហ្នឹងបានជារឿងអស្ចារ្យអញ្ចឹងថ្ងៃនេះខ្ញុំធ្វើវីដេអូមួយជាវីដេអូលើកទឹកចិត្តដល់បងប្អូនដែលរៀនមិនសូវប៉ាកែអីក៏ដោយមើលវីដេអូនេះខ្ញុំសង្ឃឹមថាបងប្អូននឹងបានជាកម្លាំងចិត្តថាអូអញធ្វើការនៅឆ្ងាយធ្វើកម្មករសំណង់កម្មកររោងចក្រណាអត់មានពេលរៀនទេហើយរៀនចេះអត់ហើយអាចប៉ាកែដែរទេវីដេអូនេះនឹងបានជាកម្លាំងចិត្តនឹងបានជាគំនិតជួយជំរុញលើកទឹកចិត្តឲ្យបងប្អូនរៀនបន្តទៀតហើយនឹងរៀនប៉ាកែនៅភាសាអង់គ្លេសបាទដូច្នេះយើងចូលមើលវីដេអូនេះទាំងអស់គ្នាតែម្ដងបាទអញ្ចឹងខ្ញុំសូមចាប់ផ្ដើមនិយាយអំពីចំណុច0កាលខ្ញុំចាប់ផ្ដើមរៀនអង់គ្លេសដំបូងបងប្អូនកាលហ្នឹងខ្ញុំនៅវត្តតាមជនបទទេបងប្អូនអត់ដែលស្គាល់ទីក្រុងទេអត់ដែលស្គាល់ទីក្រុងបាត់ដំបងទេនៅក្នុងព្រៃបងប្អូនវត្តនៅក្នុងព្រៃកូននៅស្រុកស្រែដែលខ្ញុំមិនដែលតែស្គាល់សាលាហ្នឹងយ៉ាងម៉េចទេណាបងប្អូនតែជាវាសនាល្អហ្នឹងខ្ញុំបាននៅវត្តហើយចាប់ផ្ដើមរៀនភាសាបាលីភាសាខ្មែរហ្នឹងប៉ុន្តែសប្តាហ៍ថ្ងៃមួយឃើញបរាជគុណ2អង្គលោកនាំជនបរទេសមួយណាបងប្អូននាំជនបរទេសមួយទៅកាន់វត្តខ្ញុំនៅហ្នឹងហើយគាត់លោកនិយាយភាសាអង់គ្លេសជាមួយជនបរទេសហ្នឹងដូចនិយាយខ្មែរអញ្ចឹងបាទខ្ញុំនឹកឃើញជុំព្រះអង្គលោកទីគុណលោកនិយាយអង់គ្លេសដូចនិយាយខ្មែរអញ្ចឹងនិយាយខ្ញុំមានអារម្មណ៍ថាអូចង់រៀនអង់គ្លេសមែនទែនប៉ុន្តែនៅជនបទនេះនៅជនបទហ្នឹងវាអត់មានសាលានឹងតែរៀនយ៉ាងម៉េចណាបងប្អូនអញ្ចឹងនៅឃើញអូនធ្វើមិនបានរៀនអង់គ្លេសទេនឹងធ្វើមិនទេណោះអញ្ចឹងទៅស្រាប់តែមានមិត្តភ័ក្តិអង្គថាចំណានឯងបើសិនជាចង់រៀនអង់គ្លេសតទៅនៅទីក្រុងនេះជីវិតដែលខ្ញុំចាប់ផ្ដើមមកនៅទីក្រុងហ្នឹងគឺដោយសារតែចង់រៀនភាសាអង់គ្លេសនឹងគេអញ្ចឹងតែបងប្អូនត្រូវចាំថាជីវិតព្រះសង្ឃខ្ញុំនៅបួសកាលហ្នឹងដែលមកនៅទីក្រុងបងប្អូនមិនមែនជារឿងងាយទេមកនៅវត្តក្នុងក្រុងមិនមែនជាតែមកនៅបានមានវត្តនៅទេណាបងប្អូនមិនមែនទេណាព្រោះនៅក្នុងវត្តវាមានតិចហើយព្រះសង្ឃដែលនៅក្នុងជនបទហ្នឹងលោកសុទ្ធតែចង់មកក្នុងក្រុងដើម្បីរៀនតែមិនមែនជារឿងងាយទេមិនមែនតែបបចូលមកនៅវត្តបានទេអត់ទេបងប្អូនត្រូវប្រឡងចូលប្រឡងដណ្ដើមកៅអីគ្នាដើម្បីបានមកនៅទីក្រុងណាបងប្អូនហើយខ្ញុំក៏ចាប់ផ្ដើមទៅនៅវត្តណានៅទេកាលហ្នឹងគេថាចំណានឯងបើសិនជាចង់រៀនអង់គ្លេសឬចង់នៅវត្តទីក្រុងនៅវត្តកផែងហ្នឹងវត្តដែលខ្ញុំនៅសប្តាហ៍ថ្ងៃហ្នឹងតលសឹកមកធ្វើកូនសិស្សលោកមួយឆ្នាំសិនដើម្បីបានរៀនណាបងប្អូនខ្ញុំសុខចិត្តសឹកបាទខ្ញុំសឹកហើយមកធ្វើកូនសិស្សលោកនៅវត្តកផែងហ្នឹងមួយឆ្នាំពេញបាទសឹកឲ្យបួសវិញនៅក្នុងវត្តហ្នឹងមិនបាននៅអញ្ចឹងខ្ញុំមានតែកាត់ចិត្តសឹកបាទសឹកមកឲ្យធ្វើកូនសិស្សលោកហើយខ្ញុំអាយុច្រើនហើយបងប្អូនអាយុ20ឆ្នាំ21 22ហ្នឹងណា21 22ហើយហ្នឹងមកសឹកមកធ្វើកូនសិស្សលោកគោលបំណងគឺចង់បានរៀនធ្វើម៉េចបានរៀនភាសាអង់គ្លេសគេយើងតាំងចិត្តចង់រៀនណាហើយមកដល់វត្តពឹបនៅក្នុងវត្តហ្នឹងគឺបដិជគុណចាតិកាហ្នឹងលោកជំនាន់មុនហ្នឹងគឺតឹងរឹងណាអត់ឲ្យរៀនភាសាអង់គ្លេសទេកូនសិស្សលោកណាខ្ញុំជួបមិត្តភ័ក្តិខ្ញុំម្នាក់មិនមិត្តភ័ក្តិទេកាលហ្នឹងព្រះសង្ឃលោកគាត់ព្រះអង្គលោកបរៀនអង់គ្លេសបរៀនដំបូងអង់គ្លេសបងប្អូនកម្រិត elementary គាត់ pre intermediate កម្រិតខ្ពស់មែនទែនខ្ញុំទៅលួចរៀនចាតិកាឲ្យរៀនតដឹងរឿងហើយបាទ
tôi luôn riêng về sao ông lên nó kê lòng cầm rật nàn ấy trong từ vật trẻ A B C D tịch tịch đang chỗ tôi riêng cầm rật pre intermediate hell pre tham miên has có pre tham miên head nó có pre tham miên go pre ta tàu văn pre ban tàu nó grammar wall bên đang mong phồn té không trong trẻ ok mạch của riêng đây trong tinh trong chăm mỏng còn bật ngày mũi không có phong riêng nó sạp té chào anh cá đằng chào anh cá đằng cứ ô lục hào của chúng tới và miền mong đằng tập trong lùi riêng về sao lẽ rồi ấy cái ở con sa riêng ấy cả đang ở riêng là thọ bù hết ấy khi nhóm thọ bù trong che ở hời vậy đóแต่lục đặt khai bên đấy là ở riêng sống từ lùi riêng lục đằng lục hào tới lục cùng riêng ở ta hiền làm mơ vậy là làm mơ vì này nó cứ ở bù hay bà ô nhóm con ta lưu xô tha mình oi bù trong slot ở hai băng bố nói tôiថាអញតែមិនបានបួតបាននៅវត្តទីក្រុងទេតែអត់បាននៅវត្តទីក្រុងគឺអត់បានរៀនហ្មងបាទព្រោះនៅទីក្រុងសម្បូរកន្លែងសាលារៀនសាលាអីចឹងណាបងប្អូនយើងភ័យអញ្ចឹងខ្ញុំតស៊ូវេទនាសម្រំរហូតដល់បានបួសម្ដងទៀតដើម្បីបានរៀនក្រោយពីបានបួសហើយបងប្អូនបាទក្រោយពីខ្ញុំបានបួសវិញហើយគឺជាឱកាសរបស់ខ្ញុំហើយបាទខ្ញុំរៀនភាសាអង់គ្លេសកន្លែងណា free ខ្ញុំទៅរៀនទាំងអស់ហើយសម័យមុនមិនដូចឥឡូវទេបងប្អូនគាត់ឲ្យបើក YouTube រៀនឥឡូវមេរៀននឹងពីសពេញហ្នឹងពីមុនអត់ទេបងប្អូនអើយចង់រៀនដើររាប់គីឡូម៉ែត្រពីកន្លែងមួយទៅកន្លែងមួយបងប្អូនបាទកន្លែងណា free គឺខ្ញុំទៅរៀនហើយកាន់សភៅថង់យាមមួយដើរពេលខ្លះហ្នឹងអត់ស្បែកជើងឲ្យដើរកណ្ដាលថ្ងៃចេះអញ្ចឹងបងប្អូនគឺកន្លែងណាឲ្យតែ free ខ្ញុំទៅរៀនហើយចុះបងប្អូនមេរៀននៅក្នុង YouTube ស្រាប់ហើយក៏ខ្ជិលរៀនធ្វើអីអញ្ចឹងបងប្អូនចុះខ្ញុំដើរទៅរៀនពីវត្តមួយទៅវត្តមួយចាប់ដើមដូចកំពង់ហ្គាសដែលវាក្លុកច្រើនថ្ងៃដល់ថ្ងៃត្រូវផ្ទុះបងប្អូនឱកាសយើងបានរៀនហើយបានបួសបានរៀនហើយគឺខ្ញុំរៀនមែនទែនបងប្អូនហើយសួរថាខ្ញុំចាប់ដើមបខំរៀនអង់គ្លេសអាយុប៉ុន្មានបងប្អូនអាយុ20ជាងហើយបងប្អូនអាយុ20ជាងហើយអញ្ចឹងទៅខ្ញុំក៏ต้องអាយុច្រើនណាស់ចេះអត់ណក៏ប៉ុន្តែខ្ញុំជឿជាក់ថាខ្ញុំអាចរៀនចេះហើយសួរថាខួរក្បាលខ្ញុំឆ្លាតទេអត់ឆ្លាតទេបងប្អូនខ្ញុំភ្លេចច្រើនរៀនយឺតមែនទែនតែចំណុចមួយដែលខ្ញុំតែងតែដើរចំណុចគឺរៀនរហូតអត់ឈប់ទេម្ដងតិចលូសូកន្លែងណា free តើរៀនមករយៈពេល3 4 ខែខ្ញុំចាប់ផ្ដើមដឹងមូលដ្ឋានគ្រឹះវេយ្យាករណ៍តិចតួចអីតិចតួចមកប៉ុន្តែចំណុចមួយគឺខ្ញុំនិយាយហើយខ្ញុំរៀនប្រហែលគឺខ្ញុំនិយាយឲ្យអត់ខ្មាស់គេអើយខ្ញុំនិយាយកាន់នឹងតង់ស្អីអូចិត្តទៅអើយនិយាយតង់នេះតង់នោះប្រឹកនិយាយខុសខ្លះ pronunciation នឹង0បងប្អូនអើយតែជាកុសលល្អដែរខ្ញុំខំប្រឹងរៀនទៅជួនបរទេសហ្នឹងគាត់មកទីក្រុងអញ្ចឹងបងប្អូនមកដើរមកលេងវត្តកផែអញ្ចឹងខ្ញុំកំពុងតែឆាន់បាយកំពុងតែឆាន់បាយទៅឃើញជនជាតិមកឈប់ឆាន់បាយធ្វើមិនឲ្យតបាននិយាយមួយបរទេសខ្ញុំពួកអីសម័យហ្នឹងវាអត់សម្បូរបែបអត់មានវីដេអូមើលអត់មានស្ដាប់បរទេសអីរៀនទេធ្វើមិនឲ្យតបានស្ដាប់សំឡេងបរទេសជនជាតិអីខ្ញុំនិយាយដែរខ្ញុំដើរទៅជួបជនជាតិហ្នឹងនិយាយ Hello how are you how long have you been Cambodia why do you come to Cambodia what do you think about Cambodia ទៅទិញអាប្រយោគយើងធ្លាប់ទិញចាំបងប្អូនយកទៅនិយាយអស់ពាក្យពឹបគេនិយាយមកទុតខ្ញុំ yeah okay yeah តែពិតអត់យល់ទេវាអស់ពាក្យហើយរៀនបានតែ 4-5 ប្រយោគនិយាយមួយគេបងប្អូនគេយ៉ាខ្ញុំទៅយ៉ាទៅអត់យល់ទេហើយដល់ពេលខ្ញុំនិយាយហើយជនជាតិបរទេសគេថា very good ខ្ញុំជុំឯងចុះទៅ 4-5 ឃ្លីគេថា very good ចូលមកឲ្យខត់តស៊ូទៀតបងប្អូនអូសប្បាយចិត្តមែនតែពេលបរទេសគាត់ថា very good ប៉ុន្តែខ្មែរយើងខ្លះវាអត់ទេបងប្អូនអូយប្រអាប់យើងអូយអង់គ្លេសអីទៅបរៀនសុទ្ធតែឯងនិយាយដូចនេះចេះហើយខ្ញុំកាលហ្នឹងឲ្យតែមានមេរៀនគ្រូឲ្យមកប្រយោគបងប្អូនគ្រូខ្មែរយើងខ្ញុំសួរគេឧទាហរណ៍ពាក្យថាតើអ្នកគេងលក់ស្រួលទេយប់មិញយើងសេជាខ្មែរទៅសួរលោកគ្រូប្រែឲ្យទៅ Did you sleep well last night ហើយយើងអាពាក្យថា Did you sleep well last night ហ្នឹងមិនមែនស្រួលទេសម្រាប់អ្នកអត់ចេះបងប្អូនបើយើងយកទៅទិញ Did you sleep well last night ទិញអូបានមកឃ្លៀងដើរទិញជុំវិញវា Did you sleep well last night មកប្រយោគទៀតមកស្អីទៅចិត្តទិញទៅគឺខ្ញុំសំនិយាយរួមឃើញមកប្រយោគអង់គ្លេសឃើញមកពាក្យអង់គ្លេសណាដែលខ្ញុំអត់ចេះដូចឃើញមាសពេជ្រចឹងបងប្អូនបាទខ្ញុំយកទៅទិញនិយាយមិនសម្បូរបែបដូចឥឡូវទេទិញហើយខ្ញុំនិយាយទៀត
lên riêng trâm cả lá năm bằng một trong trăm ban tha trong com prang riêng grammar class chỉ phải xe clear nâng trong tình nâng ban cả lá năm đôi miệng rong tụi anh bay ông lấy bay rồi bằng vốn mình bay cua đấy đó bay trẻ giấy chất chân chiên giấy máu vào tuần tay trâu bây giờ con trâu ấy pronunciation của mình cho ban tay trong riêng vậy đi con khmer chẳng giấy cho ba mùi chi diêm giấy hay khan giấy riêng ông lê mình giấy á cứ sro riêng mấy công che đài chứ không vốn cho to là dớ riêng không prang giấy bà mau bắt tập mau tiết mà năm nó trong giấy chập đam trong khan chừng muốn ấy khi ông khơi chun bọt tê máu nhóm sắm chặt chun con đào lên ao ta con ao nom đào lên bà chẳng bong lôi gì chua thục muối nè cả nắng xong lôi tệ tọ bán chua thục muối đục con đào lên không biết ta bán gì ông lề wow bán cái đào lên cho muối chinh lôi ở ké bằng bồn chinh lôi khác thục ké để bán dây tôi biết bán dây hơi vì sao cứ mấy ta dây bị bọt tê chay không nhom dây tại anh cho nào mình tuyển rồi trong tình clear mong gì mà I am a teacher in the future I want to be a great English speaker in the world I want to study abroad I want to get scholarship I want to fly I want to be famous cho thành dây từ bằng bồn và tập máu năm chút chút tôi đào lên hơi dây people what một put dây people what bắt tập bong dây xây tốt hay ọt kháng này chấp đã tôi không bao giờ coi tôi bên tay chút good okay yeah chút chút con một cái lơ thực chất dương mình tiền đó bảo tập máu tập lọc máu vọt với cái ao lười trong pram đập riêng bằng bồn cái ao pram đập riêng nó hay cái chân khai thục xế nhá bạn ở trong đó ô khi lục phơ trong bài chất mình tên ở cái ao lười trong pram đập riêng này anh trẻ tập phần đằng sau bàn lối ra cho làm gì tiếp mạnh với nó nghĩa ở vốn chẳng tôi trong có chập riêng là hốt tăng vì năng máu cứ trong đại chọc rồi hốt đòn lâu trong là riêng đại vốn nhưng riêng là hốt đôi ẩm nát như cà phê diêm bọc nhóm khai nước trong miền cái đây dùng bẩn môi ta ok nhóm năng riêng thấm mấy bạn hà rùa cò từ cào tê làความប្រឹងរៀនទៅទី1ចង់បានអាហារូបករណ៍ទៅរៀននៅក្រៅប្រទេសទី2ចង់ជិះយន្តហោះអូបើសិនបានជិះយន្តហោះនឹងសុបាយប៉ុណ្ណាទេឯងកូនអ្នកក្រអ្នកស្រែអ្នកចកាបងប្អូនមិនស្រួលទេណាបាទអញ្ចឹងទៅក៏ធ្វើម៉េចឲ្យបានទៅជិះយន្តហោះអូខេណាអញ្ចឹងក៏ខំប្រឹងរៀនទៅស្រាប់យើងបុណ្យវាសនាការប្រឹងប្រែងរបស់យើងបរៀននៅទៅអត់គិតលុយផងអីផងអញ្ចឹងទៅក៏អាចចំណេះយើងក៏បានហើយយើងប្រឡងអាហារូបករណ៍ទៅក៏ជាប់គេងឯងទៅចំណោមកាលហ្នឹងទៅអាហារូបករណ៍ទៅប្រទេសភូមាបាទខ្ញុំចំណោម5នាក់ហ្នឹងគេបានខ្ញុំជាប់មួយដែរអូនិយាយពីជាប់បងប្អូនអើយទៅអូអង់គ្លេសបានជាប់អាហារូបករណ៍បានជិះយន្តហោះហើយក៏បានទៅរៀននៅប្រទេសភូមាទៅអាហ្នឹងខ្ញុំនិយាយកាត់តែបើនិយាយពីការរៀនរបស់ខ្ញុំវិញគឺពិបាកណាបងប្អូនអើយមិនស្រួលទេមិនសម្បូរដោយឯកសារឡើយទេបងប្អូនខ្ញុំជឿថាបងប្អូនបើសិនជាបងប្អូនព្យាយាមរៀនណាមួយឆ្នាំរៀនឲ្យជាប់ឲ្យអនុវត្តដោយខ្លួនឯងគឺបងប្អូននឹងខ្លាំងខ្ញុំជឿថាអញ្ចឹងហើយតែបងប្អូនស៊ូរៀនកុំលះបង់កុំបោះបង់ហត់នឿយមិនក៏ដោយសម្រាប់ទៅតែត្រូវឲ្យពេលវេលាវារៀនខ្ញុំជឿថាបងប្អូននឹងចេះអត់មានអាស្រ័យលើខួរក្បាលយើងឆ្លាតមិនឆ្លាតទេអាស្រ័យលើយើងខំប្រឹងបានប៉ុណ្ណាណារ៉េទៅបងប្អូនគឺថាខ្ញុំរៀនអត់ចេះខ្ញុំឈប់អីចឹងបងប្អូនឈប់ចេះអត់ចេះទេបងប្អូនរៀនតិចគង់តែចេះទេបងប្អូនបាទរៀនអនុវត្តណាបន្ទាប់ពីខ្ញុំបានអាហារូបករណ៍ខ្ញុំទៅរៀននោះហើយខ្ញុំចាប់ផ្ដើមបានដើមទុនណាបងប្អូនណាបងប្អូនខ្ញុំរៀនអញ្ចឹងរៀនធម្មតារៀនថ្ងៃអញ្ចឹងបានដើមទុនខ្ញុំរៀនចាប់ផ្ដើមស្រាវជ្រាវរៀនបន្ថែមរៀនភាសាថៃរៀនភាសាចិនហើយអនុវត្តច្រើនខ្ញុំអនុវត្តច្រើនមែនទេបងប្អូនហើយរៀនរយៈពេល3ឆ្នាំនៅប្រទេសភូមាហ្នឹងគឺខ្ញុំនៅតែរៀនអង់គ្លេសរហូតបងប្អូនដោយសារតែពេលខ្ញុំចេះអង់គ្លេសហើយបងប្អូនភាសាអង់គ្លេសពេលយើងចេះដូចដងអញ្ចឹងដូចយើងជីកទឹកសួរតែរៀនអង់គ្លេសដើម្បីអីមិនដើម្បីរៀនឲ្យចេះសិនទៅណាពេលចេះហើយដូចយើងជីកដងវាបានទឹកអញ្ចឹងណាពេលយើងជីកដងហើយនេះសួរថាបានទឹកយកធ្វើអីឲ្យតែបានទឹកមកយកទៅធ្វើស្អីក៏បានដែរណាយកទៅដាំបាយយកទៅលក់ឃើញទេបងប្អូនយកទៅងូតស្រោចបន្លែបានទាំងអស់ចេះអង់គ្លេសក៏ដូចគ្នាកាលណាដែលបើយើងបានចេះអង់គ្លេសហើយបងប្អូនយកទៅធ្វើអីបងប្អូនដើរលេងក្រៅប្រទេសអានសភៅបរៀនគេបន្តណាបងប្អូនបានច្រើនមែនទែនរៀនភាសាបរទេសមួយទៀតតាមជាអង់គ្លេសឲ្យតែចេះអង់គ្លេសបងប្អូនមិនអត់ប្រយោជន៍ទេ
chẳng trong tụi ban hà rùa coi từ riêng phù mi hay bắp trong đâu từ riêng và tao móc trong riêng chân trong riêng ông lê đầu chân riêng ông thầy mà nhớ ở chân mà nhung mình chứ trong che ban tên và giải chân tên và giải thầy thì giờ bị cho nắm nữ và thầy phù mi suốt trong riêng rằng mày bạn mình riêng rằng mày riêng thầm đa đó ngay bông vốn bạn riêng thầm đa đôi giờ ta kê ta ai nhưng mà ta trong riêng ở chọc chẳng vốn và to bị chọc rồi và thầy phù mi trong đâu ta riêng và to tiền to lóp trong có và to anh nút bình địch anh nút bình địchบอกtrong nơi aiประเทศไทยโจดอยประเทศไทยชมซีชนูทัวร์โฮมเวิร์กกับทัวร์กับซันมันจีภาษาอังกฤษอย่างเงี้ยนะอันนั้นพอไปจอดในการสู้ไปข้างด้านบอกขยมสู้โลดจังขยมแต่ดอลคิวซักชมเรียนนุ่มเดินมาจอบในสัตว์ไทยไทยยังผลแต่ขยมช่วยทัวร์อาศัยมันเอาปุ่มมาคือดอกมอกชมทัวร์เก๋เอาเลยขยมนะบ่าพอต่อมาเตี้ยช่วยทัวร์อังเลนั่นขยมอังเลเรียนกรอนได้ปุ่มมาไปเจออังเลได้ไปเจอจังขยมมาเสียสปอยวิบานลอยเดียดเงี้ยพอต่อมาขยมเฉลี่ยสมเกตเรียนตามเตะนะเรียนคนเกตต้องสมลอยมั้งก็เรียนจ็อบธนาอนุมันดัดนสรกไทยเดียดอันนั้นไปยังเชียงเลยให้บางคนอดมันอดไปยาวเดียพอต่อมาขยมด่าฮารุปกรตัวเดียดพอต่อเคยไปจ็อบธนาอนุมันดัดนสรกไทยมั้งขยมด่าฮารุปกรต่อธนาบนดนื้อสกจันมาต่อติดบาดต่อจอบกับประเทศชมบุรีอันก้าวเกี่ยวเรียนหนักขังวิศวกรรมวิศวกรน้อยชมได้เมียนบุรธานคือวิศวกรบางคนก็มันบ้านต่อเรียนต่อธนามันดนื้อสกจันต่อเรียนก้าวvà bờ sân chỉ ban nàyอบรมnàyบริษัทชมเตาติดบาดไรบางคนเลยกับประเทศชมส้มยัยมาท่าชมเรียนอังเลมาบางคนอดได้บ้านเตาสลาไทยเต้บางคนด้านเตาสลาไทยเต้โดยซาไตเยิงวิอดเมียนลอยนะบางคนเกณฑ์เมียนกาดเมาดังใครล่างไม่เอาอยู่ตะดะสลาไทยกาดมอเจองเลนั่งไปจีเรื่องธรรมดาเต้บริษัทมันเต้แต่สำหรับเยิงเนี่ยใครกรอเดละเฮมละฮามเนี่ยน้องผลละเฮมละฮามอัดมินสลาละเบอัดมินไอไตเยิงเรียนให้เจอาโยตัวเปล่าบ้านอันนั้นแกเอาตาเรื่องอจาเฮ้ยนี่น้องผลจังบางโอนกระโดดขีบางโอนเนากระเรกระโดดจุปนกระโดดเนตนากระโดดบางคนเรียนเจเมียนสมัติเพียบอาจจะเรียนเจสมแต่มาย่างเต้สมแต่มาย่างเต้กลมบอกบ้างเฮ้ยเรียนปะตอจุดนิดนะปะตอจุดนิดกลมบอกบ้างเวียซอบางคนนู้กับหลายนาเรียนเจได้สู้ท่าเรียนตัวอะไรนั่งเรียนออนไลน์เนี่ยเรียนมวยนาเจจำท่าเรียนปีนั่งมวยนาก็เจได้นะเอาแต่เรียนเมนเรียนออนไลน์ก็เจเรียนมวยครูตอก็เจได้เอาแต่เรียนเมนก็เอาแหละเรียนเธอดูไอเรียนตามพวกเรียนน้ำฝนบาดเรียนแม่งกิจใจหายบาดจังชมโสมเลิกตึกจัดเราบางโพนต่างชื่อปิดเซ่บางโพนได้เนี่ยกรอใครกรอขยมในยัยนี่มันแม่งชมอวดตะคนไอหนึ่งใจจอเตะใต้ขยมในยัยกูบ่มน้องเลิกตึกจัดเราบางโพนท่ายืนใครกรอกระดอยเนื้อเมียนกระดอยเนื้อหน้ากระดอยคู่ขบายยังมันโซชลาดกระดอยอายุชราญกระดอยเรียนแจ้งโดยที่นี่เอาแต่เรียนกลมฉบพอต้องติดให้อนุวัตวิบาลชราญนางปนหน้ากลมบอกบางวิบางปนหนึ่งเจ๊เชื่อมันค้านในบ้านโดยขยมบางปนเกิดเมื่อท่าประวัติขยมขมิ้นลอยนาตัวเรียนสลาไทยที่บางปนเรียนไปสร้างเลยจงเรียนจริงปีวัดนั่งเรียนปีวัดยังไงเตะเตาะนั่งให้ควายคนใส่ขยมได้เรียนเอาสลากดเรียนชราญให้กดเอามาเรียนจมูกขยมแต่ได้เมนแต่สลาเกนั่งมันรอตั้งแต่บางคนติ๊กยมยืนทางสลานั่งมันรอเรียนซะมันใจมันเมนเตสลาเกรอนะยืงเตยืงเนี่ยเรียนเตแต่มันรอนู่นนั่งผลไอ้คนบางคนคลาโรโดสลาสลานี่ละใบเต่าเรียนสลานุครูนี่คลั่งแต่รอครูนู่วนอะไรแต่โดสลาอะไรแต่รอครูนึงพลิกเรียนบัตรเนี่ยอะไรจังพี่เยี่ยมกรมสาวโดสลากรมสาวดูโดครูไปโดโรบีบเรียนบ่ยังวิ่งบ่มันจังได้เรียนมาจะวัดก็อดใจได้เย่ใครคือเรียนบานปัญหาพี่เยี่ยมอนุวัตบานปัญญังให้กรมชบไปสอบอังเลบางปนนั่งเรียนจำได้บานโดยเฉพาะทางนี้จะมีวิดีโอแต่ปัญญังไอ้สังคมท่าบางปนนั่งบานชื่อกำลังจัดคลาปีวิดีโอนี้ไอ้คอเตอร์อย่างนั้นก็สมฝึกการคันเตะเจียสไลให้สู้ๆตัวออกนี่บาดบางโผล่บาดโอเคส้มจบเรียบเรียบบาดบายบาย